ជំរាបសួរមិត្តភក្តិបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះគីមវុត្ថាជាវិស្វករផ្នែកមេកានិកហើយនឹងឥឡូវជាគ្រូបង្រៀននៅស្ថាប័នផងដែរខ្ញុំធ្វើវីដេអូនេះឡើងគឺដើម្បីចង់បង្ហាញអ្នកទាំងអស់គ្នាអំពីការបំលែងខ្នាតដែលគេប្រើញឹកញាប់បំផុតនៅក្នុងគណិតវិទ្យានិងរូបវិទ្យាផងដែរហើយការបំលែងខ្នាតនេះប្រសិនបើយើងមិនយល់ពីវិធីបំលែងវានឹងមានការច្រឡំច្រើនហើយនឹងខុសវាច្រើនហ្មងហើយដើម្បីការបំលែងវាគឺมันពិបាកទេគឺយើងគ្រាន់តែចាំតម្លៃដែលយើងចង់បំលែងហ្នឹងទៅតម្លៃដែលយើងចង់បានឥឡូវខ្ញុំនឹងសរសេរតម្លៃដែលយើងគួរតែចាំដើម្បីតម្លៃយើងងាយស្រួលក្នុងការបំលែងឥឡូវខ្ញុំចង់សរសេរដំបូងតម្លៃដែលត្រូវចាំទី1គឺអន្តុយណាណូណាណូនេះគឺមានតម្លៃ10ស្វ័យគុណដក9តម្លៃទូចតពីណាណូគឺមីក្រូមីក្រូនេះគឺមានតម្លៃ10ស្វ័យគុណដក6តពីមីក្រូគឺមីលីដែលយើងជួបញឹកញាប់ពីគេនោះមីលីគឺ10ស្វ័យគុណដក3បន្ទាប់ពីមីលីគឺសង់ទីសង់ទីនេះគឺមានតម្លៃ10ស្វ័យគុណដក2មីលីដេស៊ីដេស៊ីមានតម្លៃ10ស្វ័យគុណដក1ដេស៊ីយើងត្រូវចាំដេកាដេកាគឺមានតម្លៃ10គុណ1ចូលក្នុងវិទ្យាវិញហើយហិកតូហិកតូមានតម្លៃ10ស្វ័យគុណ2ហើយនេះខ្ញុំភ្លេចសរសេរដេកាដេស៊ីហើយដេកាមានតម្លៃ10គុណ1ហិកតូបានគីឡូដែលយើងអាសាជុកជាងគេដែរគីឡូគឺមានតម្លៃ10គុណ3 12គីឡូមេកាមេកាមានតម្លៃ10ស្វ័យគុណ6តពីមេកាជីកាជីកាមានតម្លៃ10ស្វ័យគុណ9ឥឡូវយើងចាប់ដើមបំលែងខ្នាតទាំងអស់គ្នាឥឡូវឧបមាថាខ្ញុំមាន5មីលីម៉ែត្រខ្ញុំចង់បំលែងជាគីឡូម៉ែត្រការបំលែងគឺដំបូងយើងត្រូវមើលលេខដែលយើងចង់បំលែងទៅគឺយើង5 5ជាមេគុណអញ្ចឹងយើងមិនបាច់ប៉ះពាល់នេះ5យើងទុកនៅដែរយើងមីលីមីលីគឺយើងមើលតម្លៃនៅ10ស្គុណដក3ហើយគីឡូគីឡូយើងចង់បានគឺ10គុណ3អញ្ចឹងយកអាខ្នាតដើមនេះចែកនឹងខ្នាតដែលយើងចង់បានចែក10គុណ3អញ្ចឹងវាមិនស្មើនឹង5គុណ10គុណដក3ហើយអានេះ10គុណ3យើងបោះឡើងលើ10ស្វ័យគុណដក3អញ្ចឹងស្មើនឹង5គុណ10គុណដក6គីឡូម៉ែត្រហើយខ្ញុំមាន7សង់ទីម៉ែត្រខ្ញុំចង់បំលែងគឺជាម៉ែត្រខ្ញុំមើល7គឺជាមេគុណខ្ញុំសេនៅដែរសង់ទីសង់ទីគឺ10គុណដក2ហើយបន្តមកគឺម៉ែត្រម៉ែត្រគឺអត់មានខ្នាតទេបើមានទុកវាដដែលមកយើងសេវាឡើងនេះស្មើនឹង7គុណ10គុណដក2ម៉ែត្រមកខ្ញុំចង់បំលែងពីណា2គីឡូម៉ែត្រមកខ្ញុំមាន2គីឡូម៉ែត្រខ្ញុំចង់បំលែងទៅជាសង់ទីម៉ែត្រសង់ទីម៉ែត្រយើងមើល2គីឡូខ្ញុំសេ2គីឡូឡើងវិញ2គីឡូគឺ10គុណ3ចែកយើងចង់បំលែងទៅណាយើងចែកនឹងប៉ុណ្ណាបើខ្ញុំចង់បំលែងនេះជាសង់ទីម៉ែត្រវិញខ្ញុំចែកនឹង10គុណដក2 10គុណដក2វាស្មើ2ជាមេគុណទុកនៅដែរ10គុណ3នេះដក2យើងបោះឡើងលើបាន10សេគុណបូក2សង់ទីម៉ែត្រអញ្ចឹងវាស្មើនឹង2គុណ10សេគុណ5 10គុណ5សង់ទីម៉ែត្រឥឡូវខ្ញុំមាន3ណាណូម៉ែត្រណាណូជាតម្លៃទូចបំផុតខ្ញុំចង់បំលែងទៅជាគេចង់បំលែងជាមីលីម៉ែត្រអញ្ចឹងមេគុណ3ទុកនៅដែរមេ3ណាណូណាណូគឺ10ស្វ័យគុណដក9ខ្ញុំចង់បំលែងជាមីលីអញ្ចឹងខ្ញុំចែកបំលែងទៅណាចែកនឹងអាហ្នឹងមីលីគឺ10គុណដក3ដក3អញ្ចឹងវាស្មើនឹង3ទុកនៅដែរយើងបោះអានេះឡើងទៅលើទៅអានេះ10សេគុណដក3បោះឡើងលើបានគុណបូក3មីលីម៉ែត្រស៊ីសងទៅស្មើ3គុណ10គុណដក6មីលីម៉ែត្រឥឡូវយើងចង់បំលែងពីខ្នាត អ5អដេស៊ីម៉ែត្រចង់បំលែងទៅជាគីឡូម៉ែត្រអញ្ចឹងយើងមើលទៅ5យើងជាមេគុណយើងទុកនៅដែរ DC DC យើងមើលតាម10គុណដក1ចែកនឹងគីឡូគីឡូគឺ10គុណណាគីឡូគឺ10គុណ3ខ្ញុំចែក10គុណ3ស្មើនឹង5គុណនឹង10សេគុណដក1 10គុណ3បោះឡើងលើបាន10គុណដក3គីឡូម៉ែត្រអញ្ចឹងស្មើនឹងទីសងទៅបាន5គុណ10គុណដក4គីឡូម៉ែត្រហើយអាខ្នាតគីឡូសង់ទីហ្នឹងមិនមែនគេអនុវត្តបាននៅចម្ងាយខ្នាតចម្ងាយម៉ែត្រទេអាចអនុវត្តទៅលើម៉ាស់បានដែរឧទាហរណ៍ថាខ្ញុំមាន5គីឡូក្រាមខ្ញុំចង់បំបែកទៅជាក្រាមយើងមើល5ជាវាខ្ញុំទុកនៅដែរគីឡូ10គុណ3ហើយមើលក្រាមវាមានខ្នាតទេយើងទុកវានៅគឺ10គុណ3អា10គុណ3មានថានៅក្រោយលេខគឺមាន0 3ដង5 1 2 3 3ដងក្រាមអូថាខ្ញុំចង់បំបែកពី7ក្រាមខ្ញុំចង់បំបែកជាគីឡូក្រាមដងហើយយើង7ទុកនៅដែរអក្រាមក្រាមវាមានអីចូលក្នុងខាងនេះយើងក្រាមអត់ចែកនឹងចែកយកហ្មងចែកនឹងគីឡូគីឡូគឺ10គុណ3 10គុណ3យើងបោះ10គុណ3យ៉ាងទៅដល់7គុណ10គុណដក3គីឡូក្រាម10គុណដក3មានថាវានៅក្រោយក្បៀស3ខ្ទង់យើងអាចសេ0នេះ0 0 7គីឡូក្រាមអញ្ចឹងផ្អែកតាមឧទាហរណ៍4 5នេះយើងអាចឃើញថាបើយើងចង់បំបែកពីណាទៅណាយើងគ្រាន់តែយកខ្នាតវាចែកអាខ្នាតដែលយើងចង់បានអូឥឡូវជាមួយយើងមើលពីលើមកវិញថាថ្មីម្ដងទៀតដូច5មីលីម៉ែត្រខ្ញុំចង់បំបែកជាគីឡូម៉ែត្រអញ្ចឹង5ខ្ញុំជាមេគុណខ្ញុំអត់ប៉ះពាល់ទេខ្ញុំសេឡើងវិញដែរហើយខ្ញុំមានមីលីទៅជាគីឡូអញ្ចឹងខ្ញុំយកមីលីចែកជាគីឡូមីលី10គុណដក3ចែកជាគីឡូ10គុណ3អញ្ចឹងយើងស៊ីសងបាន5គុណ10គុណដក6ហើយយើងមើល7សង់ទីម៉ែត្រខ្ញុំចង់បំបែកជាម៉ែត្រ7ខ្ញុំជាមេគុណខ្ញុំទុកនៅដែរសង់ទីសង់ទី10គុណដក2ហើយម៉ែត្រនេះវាអត់មានខ្នាតនៅក្នុងនេះទេអញ្ចឹងគឺវាទុកនៅប៉ុណ្្នឹងដែរអត់យើងមើលមួយទៀតដូចជា2គីឡូម៉ែត្រខ្ញុំចង់បំបែកសង់ទីម៉ែត្រ2ជាមេគុណខ្ញុំទុកនៅដែរហើយគីឡូគីឡូគឺ10គុណ3អញ្ចឹងខ្ញុំយក10គុណ3ចែកនឹងនេះសង់ទីគឺ10គុណដក2យើងខ្ញុំចែកហើយទៅតាមរូបមន្តយើងអាចបោះឡើងលើដករួចឡើងទៅលើបូកបានប៉ុណ្្នឹងវិញអញ្ចឹងការបែកខ្លះគឺមានតែប៉ុណ្្នឹងឯងវាអត់មានពិបាកទេគឺយើងខ្ញុំនិយាយម្ដងទៀតគឺយកតម្លៃមានចែកនឹងតម្លៃដែលយើងចង់បានហើយមេគុណទុកនៅតម្លៃដូចជាដូចជាឧទាហរណ៍ដែលខ្ញុំបានសរសេរក្រាស់គ្នាហ្នឹងអញ្ចឹងឥឡូវយើងគិតថាឧទាហរណ៍ទាំងអស់ហ្នឹងនឹងតម្លៃទាំងអស់ហ្នឹងសមស្របនឹងអ្នកនរគ្នាអាចយល់បានហ្នឹងចាំមើលដល់ក្រោយខ្ញុំនឹងធ្វើវីដេអូច្រើនទៀតតាក់ទងពីការរៀនរូបវិទ្យានិងមូលដ្ឋានរូបវិទ្យាទាំងអស់នេះឥឡូវខ្ញុំសូមជម្រាបលាតែប៉ុណ្្នឹងឯងសូមអរគុណ។